ម៉ាសូមគោរពទៅកាន់លោកគ្រូអ្នកគ្រូគណៈកម្មការដាក់បន្ទុកនិងអ្នកដែលកំពុងទស្សនាទាំងអស់គ្នាបន្ទាប់ពីបានមើលវីដេអូអម្បាញ់មិញហើយអ្នកទាំងអស់គ្នាប្រាកដជាឃើញថាទូករបស់ខ្ញុំម៉ាពិតជាមានបច្ចេកវិទ្យាទំនើបតែឥឡូវនេះខ្ញុំម៉ាសូមចូលខ្លួនមកធ្វើការបកស្រាយនៅរ៉ាដាជាមុនសិនដែលរ៉ាដានេះផ្ដើមចេញពីដុំ Arduino។ Arduino នេះមានតួនាទីក្នុងការសរសេរកូដហើយចងកូដវានៅក្នុងកុំព្យូទ័រដើម្បីឲ្យវាវិលពីឆ្វេងទៅស្ដាំបានរហូតដល់180ដឺក្រេហើយជាបន្ទាប់មកយើងធ្វើការចងវាជាមួយនឹងដុំ board ដែលដុំ board នេះមានតួនាទីក្នុងការបន្តចរន្តខ្សែភ្លើងពីដុំ board នេះចូលទៅកាន់ដុំ servo motor ហើយបន្ទាប់ពីនឹងទៅទៀតអ្វីដែលមិនអាចខ្វះបានគឺដុំ ultrasonic ដែលដុំ ultrasonic នេះមានតួនាទីនៅក្នុងការ scan គោលដៅពីបានរហូតដល់180ដឺក្រេនិងចាប់គោលដៅហើយនឹងផ្ដល់សញ្ញាពណ៌ក្រហមនៅក្នុងអេក្រង់កុំព្យូទ័រផងដែរតែឥឡូវនេះយើងនឹងធ្វើការមកសាកទាំងអស់គ្នា។ បន្តមកទៀតមានតារ៉ាដាមួយអត់ទាន់គ្រប់គ្រាន់ទេថតបើមានរ៉ាដាអត់មានកំភ្លើងតែបាញ់ខ្មាំងសត្រូវមិនត្រូវអញ្ចឹងយើងនឹងទៅសិក្សាអំពីកណុងកំភ្លើងនៅលើនាវានេះជាមួយនឹងក្រុមរបស់ខ្ញុំបាទជាបន្តទៀត។ ឥឡូវនេះបើយើងក្រឡេកមកមើលកាណុងកំភ្លើងដែលស្ថិតនៅចំកណ្ដាលរបស់នាវាវាអាចជួយការពារសត្រូវបានរហូតដល់180ដឺក្រេចំណែកឯគ្រឿងបង្គុំរបស់វាវិញមានដូចជា servo និង board យើងអាចបញ្ជាវាបានហើយបន្តទៀតយើងទៅមើលផ្នែកម៉ាស៊ីនទាំងអស់គ្នា។ ថាអ្នកនេះយើងមកនិយាយអំពីប្រព័ន្ធម៉ាស៊ីននិងគ្រឿងសោតចាប់វិញម្ដងប្រព័ន្ធម៉ាស៊ីនជាប់ជាមួយនឹង ESC ដែលហៅវិញថា Electronic Speed Control។ ESC នេះដើរតួនាទីយ៉ាងសំខាន់ក្នុងការបញ្ជាទូកឲ្យមានល្បឿនលឿនឬយឺតអាស្រ័យទៅលើការបញ្ជាទៅលើតេឡេមួយនេះហើយតេឡេមួយនេះក៏អាចបញ្ជាឲ្យទូកមានទៅមុខឬថយក្រោយផងដែរចំណែកឯការបត់បែនគឺអាស្រ័យទៅលើប្រព័ន្ធចង្កូតដែលប្រព័ន្ធចង្កូតនេះមាន servo motor សម្រាប់ឲ្យកាច់ឆ្វេងឬស្ដាំឲ្យមានភាពរលូនផងដែរតោះណានេះយើងមកសាកគ្រឿងម៉ាស៊ីនជាមួយខ្ញុំ បានយើងចូលទៅកាន់គ្រឿងបង្គុំរបស់ទូកជាបន្ត។ ជាបន្តមកទៀតយើងក្រឡេកមកមើលទូករបស់ខ្ញុំបានដោយផ្នែកខាងក្រោមធ្វើឡើងអំពីការចាក់ស្មាច់លាជាមួយនឹងជួរស្ពតដោយផ្នែកពណ៌ក្រហមនេះសម្រាប់ឲ្យនាវាមានលំនឹងនិងគោចរបានល្អនៅពេលដែលរត់លើទឹកហើយផ្នែកខាងលើធ្វើឡើងអំពីទីយោផងលាឡើងជាមួយទីយោផងដែរចំណែកឯបង្កាន់ដៃការជណ្ដើរនេះធ្វើឡើងអំពីការគុំចូលគ្នាជាមួយនឹងឈើចង្កាក់ជាច្រើនបង្កើតបានជាបង្កាន់ដៃការជណ្ដើររីឯកំពង់សែងអង្គសែន ធ្វើអំពីឈើចង្កាក់លាយឡំជាមួយនឹងជួរស្ពតជាច្រើនផ្សេងៗគ្នាជាចុងក្រោយកន្លែងនេះចុងក្រោយនេះគឺជាកន្លែងផ្ទុកបឋមភេសជ្ជៈធ្វើឡើងអំពីជួរស្ពត។